កសិករកាណារងការប៉ះពាល់យ៉ាងខ្លាំងពីតម្លៃជីឡើងខ្ពស់បន្ទាប់ពីការឈានពានរបស់រុស្ស៊ីនៅអ៊ុយក្រែនកាលពីមួយឆ្នាំមុនដែលជាប្រទេសផ្គត់ផ្គង់ជីធំបំផុតសម្រាប់ពិភពលោកនិងកាណាការដកដង្ហើមដោយប្រចាំប្រទេសបានជំរុញឲ្យក្រុមហ៊ុនផ្សេងៗលែងធ្វើការជួញដូរជាមួយរុស្ស៊ីដែលអ្នកជំនាញថានេះបាននាំឲ្យការនាំចូលជីនៅកាណាធ្លាក់ចុះ60%និងធ្វើឲ្យតម្លៃជីឡើងថ្លៃខ្ពស់ខ្លាំង លោក Felix Kamasa កសិករដាំបន្លែត្រូវបង្ខំចិត្តជ្រើសដាំដំណាំប្រភេទផ្សេងដែលត្រូវការជីតិចជាងមុន លោក ក៏បានកាត់បន្ថយទំហំដីកសិកម្មជិត1/3ផងដែរ We have to look at other alternatives to make sure that we are in business because យើងត្រូវរកជំរើសផ្សេងដើម្បីធានាថាយើងអាចបន្តអាជីវកម្មព្រោះកសិករដូចយើងពឹងផ្អែកលើការនាំចូលជី សម្រាប់ពេលនេះយើងមិនអាចរកផលចំណេញច្រើនទេពីព្រោះវាជាបញ្ហាប្រឈមដ៏ធំមួយ តម្លៃជីបានរក្សាស្ថិរភាពចាប់តាំងពីការឡើងថ្លៃខ្ពស់កាលពីឆ្នាំមុនប៉ុន្តែតម្លៃនៅតែខ្ពស់ជាងមុនប្រហែលទ្វេដងធៀបនឹងមួយឆ្នាំមុនពេលការឈានពានរបស់រុស្ស៊ីដែលនោះគឺថ្លៃខ្លាំងចំពោះកសិករកាលណាភាគច្រើន បញ្ហាសេដ្ឋកិច្ចកាណាបានធ្វើឲ្យការនាំចូលកាន់តែថ្លៃខ្លាំងជាងមុនស្របពេលរូបិយប័ណ្ណ CD បានធ្លាក់តម្លៃជាងពាក់កណ្ដាលកាលពីឆ្នាំមុនអ្នកស្រីណាណាអៃឆាមូហាម៉ាត់គឺជានាយិកាគ្រប់គ្រងប្រចាំប្រទេសនៃអង្គការភាពជាដៃគូជីនិងអាជីវកម្មកសិកម្មអាហ្វ្រិក វិបត្តិជីនៅកាណាប្រែប្រួលបន្តិច តម្លៃជីសកលចាប់ផ្ដើមមានស្ថិរភាពឡើងវិញប៉ុន្តែត្រូវការពេល 6 ខែដើម្បីឲ្យតម្លៃលក់រាយធ្លាក់ចុះដែរមូលហេតុចម្បងគឺដោយសារតម្លៃដឹកជញ្ជូននិងតម្លៃផ្គត់ផ្គង់ប្រទេសយើងក៏កំពុងប្រឈមនឹងបញ្ហាសេដ្ឋកិច្ចខ្លះដែររូបិយប័ណ្ណរបស់យើងមិនមានស្ថិរភាពនោះទេហើយមានតម្លៃទាបបើប្រៀបនឹងលុយដុល្លារអាមេរិក អ្នកស្រីមូហាម៉ាត់និយាយថាការនាំចូលស្បៀងអាហារពីកាណាដែលជាប្រទេសនាំចេញកាកៅធំជាងគេទីពីរនៅលើពិភពលោកក៏រងផលប៉ះពាល់ផងដែរប៉ុន្តែអ្នកនាំពាក្យគណៈកម្មការគ្រប់គ្រងដំណាំកាកៅកាណាលោកហ្វីហ្វីបួហ្វូថាការផ្លាស់ប្តូរយ៉ាងឆាប់រហ័សទៅប្រើជីអាចមាន់សរីរាង្គបានជួយឲ្យកសិករបំពេញចន្លោះខ្វះខាត Of quality, it is even better for us to rely on the poultry manure than the inorganic fertilizers we import because និយាយពីគុណភាពជីអាចមន់ល្អជាងជីគីមីដែលនាំចូលពីព្រោះវាធម្មជាតិជីអាចមន់អាចរក្សាទម្រង់ដីបានល្អជាងជីគីមីដែលយើងនាំចូលប៉ុន្តែបញ្ហាប្រឈមតែមួយគឺថាវាពិបាករកជាងជីគីមីដែលយើងអាចរកបាននៅតាមទីផ្សារដោយងាយស្រួលកាលពីខែមេសាឆ្នាំមុនកាណាបានប្រកាសផែនការសាងសង់រោងចក្រផលិតជីដំណាំ 2000 លានដុល្លារសម្រាប់ផលិតកម្មក្នុងស្រុកហើយការនេះនឹងត្រូវការពេលប្រហែល4ឆ្នាំ ដំណាក់នេះកសិករដូចជាលោកខាម៉ាសាត្រូវពឹងផ្អែកទៅលើទិន្នផលដែលខ្លួនអាចដាំដុះបានស្របពេលមានផលប៉ះពាល់សេដ្ឋកិច្ចពីសង្គ្រាមបង្កឡើងដោយរុស្ស៊ីពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំស្រីអ្នកឃីណា VOA